និយាយពីទានព្រះវស្សាថាកើតពីត្រឹមណាបបហេតុដែលកើតទានវស្សាថាទានវស្សាហ្នឹងពីសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅមិនមានទេទានវស្សានេះបរិស័ទដែលគេជ្រះថ្លាដូចជាសេដ្ឋីកហបតីពុកស័ន្ទមុននឹងចូលព្រះវស្សាហើយគេតែងយកប្រេងគេនាំប្រេងទេមកវាអត់មានទានទេក្នុងកាពីឃើញថាប្រេងសម័យនោះមិនមែនប្រេងកាតមិនមែនប្រេងម៉ាស៊ុនប្រេងសាំងទេគឺប្រេងដូងប្រេងល្ងប្រេងសណ្តែកឬខ្លាញ់ត្រីស្រុកខ្មែរយើងមានខ្លាញ់ត្រីពីបុរាណអញ្ចឹងស្រុកខ្មែរយើងអាត្មាកើតតាំងឆ្នាំ50 1950 40ផ្លាយនេះមានភ្លើងអគ្គិសនីតាមផ្លូវគាត់ថាភ្លើងពូលពងមិនក៏ហមប្រែភ្លើងសិនភ្លើងនៅក្បែរវត្តជប់វត្តហើយសម្រាប់ញោមញាតបរិស័ទគ្មានភ្លើងអគ្គិសនីនៅប្រើភ្លើងគេសម្រាប់អតប្រើតាមផ្លូវតាមអីតាមមន្ទីរតាមអីការិយាល័យរបស់រដ្ឋបាលជាបរិបទក្នុងផ្សារមានប្រើខ្លះផ្សារសៀមរាបទៅស្រុកស្រែអុចទៅចិនឡោះជាងគៀងខ្លាញ់ត្រីអុចណាតែតែខ្យល់មកក៏លលាត់បើទៅពិសាបាយយប់ផងអាចចិនឡោះអុចបានតាគៀតែមិនគៀវកើតកញ្ញោមក៏លលាត់បើគិតទៅវាលំបាកខ្លាំងកើតទឿនដល់ក្រោយមកបានមានប្រេងកាតគេអុចនឹងប្រេងកាតមានជាងគៀងថ្មប្រេងកាតនឹងស្រុកខ្មែរយើងលំបាកចង់ត្រឹមសម័យ2609ឆ្នាំហើយតាំងពីព្រះអង្គត្រាស់តើវាខ្សត់យ៉ាងណាបើនិយាយពីក្រខ្សត់មនុស្សដែលចង់បួសសម័យណាជ្រះថ្លាពុទ្ធសាសនាចង់បួសរកស្បង់ជាពោបួសមិនបានចង់ខ្លាំងពេកក៏ទៅជួបពូភិក្ខុលោកអ្នកបួសមុនទៅសុំខ្ចីជាពោលោកមកបួសស្អិនតម្រាំនឹងបួសរួចដើររកជាពោមកសំគេអីចឹងក្នុងកម្ពីវិន័យហ្នឹងមិនក្រដល់ទៅខ្ចីជាពោគេបានមកបួសដល់បួសរួចអស់ហើយក៏រងសំគេវាមិនចេះបានម្ចាស់គេអ្នកឲ្យខ្ចីគេត្រូវការជាទីម្ចាស់បំណុលអមទាអត់អីសំគេការឆ្លោះគ្នាបញ្ចេកបកែកគ្នាការចំនួនឆ្លោះបកែកនឹងវាមិនបាត់វាមិនស្ងាត់ជ្រាបដល់ទៅព្រះស្រោតរបស់ព្រះសម្មាសម្ពុទ្ធពូភិក្ខុនាំរឿងនោះទៅក្រាបទូលព្រះសម្មាសម្ពុទ្ធដល់ព្រះអង្គជ្រាបហើយក៏ប្រជុំពូភិក្ខុមកបញ្ញត្តិថាអំណើតពីនេះទៅមកអ្នកណាដែលចង់មកបួសជាបព្វជិតពុទ្ធសាសនាទើបតែមានត្រៃចីវរខ្លួនឯងមានត្រៃចីវរបាតខ្លួនឯងបើទៅខ្ចីគេអត់បួសបានហ្នឹងដែរបញ្ញត្តិតាំងចឹងមានក្នុងវិន័យបញ្ញត្តិដោយសារតែវាក្រពីទៅខ្ចីជាពោគេបួសកើតចំនួនពុទ្ធពោណាអាត្មាលើកទៅថាវាក្រវិញពូភិក្ខុចិត្តដល់រដូវចាំភាសាហើយនឹកឃើញតែចូលសាមតែមានកហបតីសេដ្ឋីគេយកប្រេងមកពីគេណាជាតាំងដើររកកឡរកកំពុកអីដបអត់មានទេដបយើងស្អាតគ្មានរបស់គេធ្វើពីដែកថាកុលាលភេទណាស្រុកខ្មែរយើងមានតែគេធ្វើកឡខួចនិយាយខ្លះហៅពួយខ្លួនកំប៉ោងមាត់តូចយ៉ាលូតែចង្កើចូលយើងកើតចិនក្រោយចេះឆ្ងល់គេដាក់អីអាកឡនេះតាមពិតទៅកឡនេះគេដាក់ប្រេងគ្រឿងក្រអូបសម្រាប់ពួកនារីជាដូនជាតាអាចជាដូនយើងក៏តែងខ្លួនពីដើម
គេយកប្រេងលហុងខ្វងទៅស្លលាយជាតិរុក្ខជាតិដែលវាក្អូបនឹងមានក្លិនក្អូបដូចជាប្រោះក្អូបដូចជាពូលយំពុំសែនតើនោះក្លិនក្អូបដាក់ចាក់ប្រេងនៅក្នុងឯការពារក៏ឲ្យវាកំពុងសម្រាប់លាបខ្លួនស្អាតស្អាងនារីនៅស្រុកនៅកន្លែងពុទ្ធនោះវាក្រខ្លះរអាកឡនៅវមិនទៀតអស់ពិធីទៅកាត់ដើមរស្មីអំពងអត់ដើមរស្មីស្រោតឲ្យគេធ្វើអំពងទឹកថ្នោតទៅកាត់យកមកទុកមុនថ្ងៃចូលសាតាក្រែងពួកកហបតីសេដ្ឋីគេយកប្រេងមកគេត្រូវចែកបំរុងទុកដាក់យ៉ាងញោមមើលមកកំសត់ប៉ុណ្ណាសំសត់ណាសម័យមុននឹងគេវេប្រេងទេសម្រាប់យកមកអុជបំភ្លឺទៀននេះទើបនឹងកើតឡើងនៅប្រទេសយើងនឹងទីនៅទ្វីបយើងតែសម័យពុទ្ធដូនតាយើងលោកបង្កើតជាកម្មវិធីបុណ្យទៀនវសាសាងទៀនវសាប៉ុន្តែទៀនវសាពីចិនមុនអាត្មានៅក្មេងគ្មានទេក៏មួនដែរនេះក៏មួនចេះមានក៏មួនខ្មុំយើងតែពេលណាចង់កសាងទៀនវសានេះមកវត្តមានទៀនតែមកគូទេមួយឆ្នាំមកដូចស្ងាយមកកោដឹកមកគូយន់តែកាលណាគេធ្វើទៀនវសាគេបកោបកាអើយគេសិតទៀនវសាញោមញាតិណាមានស្ត្រីចរាចូលរួមគេកំណត់ថ្ងៃគេធ្វើពុំទៀនហ្នឹងរួចទៅគេស្លោប្រមូលនេះចេះថាមកដងអាប្រមូលដែលគេស្លោចាក់មកវែកទៅចែកគ្នាឲ្យសិតទៀនវសានេះពីបុរាណប៉ុន្តែគេសាងទៀនវសាក៏មិនអុជតាទៀននឹងមានប្រេងដូងប្រេងសណ្ដែកប្រេងនោះយកមកវេជាមួយនឹងទៀនប្រទៀននោះអត់មានបច្ឆេះទេគេធ្វើអត់មានបច្ឆេះទេកាលណាគេយកមកអុជគេវាអាទៀនទៅលើមកអោដូចពេងអញ្ចឹងទៅគេចាក់ប្រេងមកចាក់ប្រេងល្ងប្រេងដូងមកនោះអាកលុកហ្នឹងហើយបច្ឆេះគេធ្វើប្រវែងនេះបោះឆៅក៏យកដាក់ដោតបង្គោលដោតឲ្យគេអុជណាតែកាលណាវាអស់ប្រេងគេចាក់ថែមទៅឬក៏ឆេះទៅចេះតែអស់ក៏មួនឬក៏ចេះតែកាត់រុំទៅក្រៅហ្នឹងទៀនវសាពីមុនវាខុសសម័យបុរាណដូនតាទេលោករៀបកម្មវិធីបង្កើតទៀនវសានេះពីបុរាណមកមានតែវេប្រេងមានដល់សត្វថ្ងៃជឿនលឿនខ្លះគេថ្វាយនេះបូជាប្រទីបអគិសនីដោយតែគ្នាបានដោយតែគ្នាទេក៏ជាប្រទីបដែលគ្រឿងបំភ្លឺដោយតែគ្នាដែរទោះបីប្រេងក៏អុជឆេះភ្លើងទោះបីទៀនក៏អុជឲ្យឆេះភ្លើងទោះបីអគិសនីក៏ភ្លើងបំភ្លឺដោយតែគ្នាអត្តន័យខ្លឹមសារបានថាមួយណាក៏បានដែរប៉ុន្តែនៅកន្លែងវត្តខ្លះគេដាក់អគិសនីនេះបំភ្លឺបូជាប៉ុន្តែទេសនាបែបនេះមិនមែននាំញោមឲ្យបំបត្តិឈប់ធ្វើទៀនវសាទេសាបានហើយហ៎តែជ្រះថ្លាធ្វើនៅតែបានបននេះក៏យើងរសាទៅប្រពៃណីនេះវាមិនបាបតែនៅប្រពៃណីត្រឹមត្រូវទម្លាប់ត្រឹមត្រូវល្អគួរតែរសាគួរតែកាន់តែបីស្រុកសៀមក៏នៅគេធ្វើស្រុកសៀមធ្វើធំជាងយើងពិធីគេសັດយ៉ាងមកគេពកបកាទៅញោមញាក់ជ្រះថ្លាមកដងអាកមូនដែលគេស្លមកវែកចាក់ទៅចូលបច្ច័យចូលអីទៅវិធីគេរែងគេរកបច្ច័យបាទស្រុកយើងបើស្រុកស្អៀមបើស្រុកយើងមិនសូវមានណាធ្វើទេអានឹងសម្ដែងពីពុបហេតុទៀនវសាប៉ុណ្ណឹងចាំណាញោមណាពីសម័យពុទ្ធគេវេប្រេងទេនឹងចំណុចដែលយើងនេះធ្វើទៀនគឺដូនតាអ្នកប្រាជ្ញយើងទេលោកបង្កើតកម្មវិធីធ្វើទៀនឥឡូវប៉ុណ្ណឹងយកអស់រឿងទៀនណា